ខ្ញុំសូមអញ្ជើញអង្គុយចុះអង្គជម្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសនកាពិភាក្សាដេញដោលដោយស្ដាប់សក្ខីកម្មសក្ខីជាបន្ត Menteri Telaka Injun Saksi Suthi Mekan Petup Samaraka Saksi, terluk minyak muka bayi dah. Kiamban, muka suci. Luk minyak muka hai sing, kerai pi muka thi dah diti. Kiam Admin cuma saya kerap bercuma tiada. Lok men ayu perman senam hari. Kiam men ayu harus perbaik senam hari. Sabtu hari ni lok pokok mukrobo erosi abai dah. Sabtu hari ni kiam Perkop berborosi tulis rajungka. Tam robaika robak alam cisa naka pipirak mengtha lok pemien cemnong lohat riko nyetapuan riko cisa puat cemoy neng piki neirung kedai niti hai lok mun neng jol mau kenong betup sam naka ni ban sebat ruj hai ta cika pet dari ti. Bapikapet. Lok suci kenong niem lok cie saksi dal terumuk ber sakikam. Nai cepuh muk ang junun jumrah selatabung. Nai ang jumrah pisaman kenong telaka kamboji. Lok mienset nengka nai jekat jekang geram ni. ขนมเนียมโลกิสะไซโลกอาจปัดใส่ตรงกายชลายเตือนนังสมนูหรือก็การซ่อมอัดเพื่ออำนาจอำนางนามุ้ยริชราอันได้นำออยดักบิดรถเพียบหรือคลุนไอ้งเสร็จมันเพื่อตะไคร่กามไปช่างคลุนไอ้งเมียนในท่าได้ซาแต่จำเลยหรือก็อำนาจอำนางนู่นนำออยโลกนังตรายตัวตัวรองในกายจอดประกันตนต้นหนึ่งนี่โลกขนมเนียมกิสะไซโลกเมียกะระในหยิกเก็ตในยี่แต่การน่าได้ปัดได้โลกบานดัง บานลือบานเคยในตัวให้จำลายระบบโลกมันก็ไปเพื่อเชี่ยสกฤตสันนิษฐานตอบหนึ่งสมโนนุตีแต่โลกยุลได้หรือตีเหนือไว้ได้ยังมันปราบนี่บาดยังบานยุล Lúc xuất thí ta lúc bàn châu nơi khả nông cho là nà bạc đề vọt nơi bê lê nà đá Bị lươn nô Nhóm cơ bị lươn nô thua rạch thà tùm lạch tùm lạch tùm lạch nà rù đòm xe nụ Cứ khi nhóm bàn chụp riêng hai bàn mục tè Nì trong xa năm Chất sợ mũi
ដែលមានការអំពាវនាវរបស់សម្ដេចនរោត្តមសីហនុខ្ញុំក៏បានចូលធ្វើជាកងទ័ពជាដំបូងគឺនៅក្នុងឆ្លុបឃុំកខែលរហូតដល់ឆ្នាំ72គេក៏បានបញ្ជូនខ្ញុំឲ្យមកនៅក្នុងអង្គភាពភូមិភាពពិសេសខាងត្បូងព្រំពេញចូលគឺជាយុទ្ធជននៅក្នុងអនុសេនាធំ 23 គឺប្រចាំនៅក្នុងកងអនុសេនាទូទី ទី3វិរសនាធម៌23វិរសនាធម៌23ដដែលហើយទទួលនីតិជាអនុក្រមចុះចាប់ពីក្រោយថ្ងៃរំដោះមិញលោកបានយាយបន្តិចហើយក្រោយថ្ងៃទី17ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃរំដោះ 7 មករាឆ្នាំ1979តើលោកធ្វើការងារអ្វីខ្លះហើយនៅអង្គភាពណាខ្លះក្រោយពីឆ្នាំ75រហូតដល់ឆ្នាំ79ជាដំបូងគឺក្រោយពីរំដោះបាន2ខែគេក៏ចាត់តាំងឲ្យខ្ញុំនៅក្នុងអង្គភាព រហូតដល់ចុងឆ្នាំ75ខ្ញុំបានឃើញហូរមកក្នុងវិរសនាទូចរបស់ខ្ញុំដែលមានហុយកាន់កាប់ហ្នឹងគេចាត់តាំងហូរហ្នឹងគឺជាយកខ្ញុំឲ្យមកនៅជាមួយគេមកនៅក្នុងពេលទីឡើងជិតផ្សារថ្មីនេះខ្ញុំមកមុនដំបូងគឺមិនទាន់នឹងចាត់តាំងអីទេតែក្រោយមកបានហូរគេបង្គុលបញ្ជីអ្នកទោះ ហើយខ្ញុំធ្វើនៅក្នុងពេលទីហ្នឹងហើយដល់ចុងឆ្នាំ76ខ្ញុំចាំមិនច្បាស់ឬក៏ដើមឆ្នាំ76កន្លែងគុកហ្នឹងក៏ផ្លាស់មកនៅទួលស្លែងនេះខ្ញុំមិននៅទួលស្លែងហ្នឹងគឺនៅក្នុងផ្នែកកងការពារដដែល គឺហូរគេឲ្យកាន់កាប់ខាងបញ្ជីដើម្បីឲ្យដឹងចំនួនអ្នកទោសចូលប្រមាណចេញប្រមាណគឺហើយនឹងកត់ធ្វើប្រវត្តិរូបអ្នកទោសជាសង្ខេបរហូតដល់ឆ្នាំខ្ញុំធ្វើបញ្ជីនឹងរហូតដល់ឆ្នាំ 79 លោកអមញ្ញមិញគ្រូបាននិយាយថា
លោកកាន់ក្តាប់នៅបញ្ជីយុទ្ធជនពលីរបួសនិងអាវុធក្រោកសំសេវនៅពេលដែលនៅក្នុងសង្គ្រាមសម័យជំនាន់ 77 5ដែលវាយសម្ដៅរំដោះទីក្រុងភ្នំពេញពីរបបលន់នល់នោះដែលមានប្រធានវិរៈសនាបតូចឈ្មោះហ៊ុយហ៊ុយនឹងហ៊ុយមួយណាដែលលោកស្គាល់តកូលគាត់ទេ ហ៊ុយនឹងគឺហ៊ុយស្រែហ៊ុយនុនហ៊ុយដែលជាបញ្ជាការវិរៈសនាតូចលោកបាននិយាយមិញហើយថាក្រោយថ្ងៃ17ខែមេសាឆ្នាំ1975បានន័យថាលោក និយាយមិញមិនចាំច្បាស់ប៉ុន្តែប្រហែលជាចុងឆ្នាំ1975ហូបានយកលោកមកធ្វើការនៅក្នុងគុកមួយដែលកាលនោះគឺយកអតីតពេលជីយកធ្វើជាទីតាំងគុកអញ្ចឹងមែនទេបាទអញ្ចឹងមែនហូដែលលោកនិយាយនេះ មាននាមតកូលឈ្មោះអីទៅហើយគាត់មានឋានៈយ៉ាងម៉េចនៅក្នុងមន្ទីរសន្តិបាលស21ហូនឹងទីនាមតកូលខ្ញុំចាំអត់បានទេនឹងឈ្មោះហូប៉ុន្តែអតីតកាលគឺជាប្រធានវិរៈសនាធំរបស់កងពល 703 វិរៈសនាធំ203601កងពល 703តែក្រោយមកគាត់នៅក្នុងមន្ទីរស21គាត់ទទួលនីតិជាអនុប្រធានគុកទួលស្លែងកាលដែលឈ្មោះហូយកលោកមកធ្វើការងារនៅក្នុងគុកមួយដែលយកអតីតពេលជី ធ្វើជាគុកដំបងឡើយនឹងមានទីតាំងនៅកន្លែងណាដែលលោកថាពេជីនឹងមានទីតាំងនៅកន្លែងណាបច្ចុប្បន្នបើយើងប្រៀបធៀបកន្លែងបច្ចុប្បន្ននេះលោកយកគោលដៅណាមួយដើម្បីធ្វើការប្រៀបធៀបបានឧទាហរណ៍ដូចជាផ្សារថ្មីនៅខាងណាផ្សារថ្មីផ្សារធំថ្មីយើងទីក្រុងភ្នំពេញនេះទីតាំងគុកពេជីនឹងគឺនៅ បច្ចុប្បន្ននេះគឺស្នងការដ្ឋាននគរបាលរាជធានីបច្ចុប្បន្ននេះនៅខាងត្បូងម្ដុំខាងត្បូងផ្សារធំថ្មីហ្នឹងមែនទេប្រហែលជាចម្ងាយប្រហែលជា200ម៉ែត្រពីខាងត្បូងផ្សារធំថ្មីហ្នឹងមែនទេបាទនៅខាងត្បូងផ្សារធំថ្មីហ្នឹងព្រោះអីកាលណាលោកនិយាយថាបច្ចុប្បន្នហ្នឹងគឺជា កន្លែងស្នងការនគរថានគរបាលរាជធានីភ្នំពេញបានន័យថាកន្លែងហ្នឹងគេដោះដូរហើយណាឥឡូវនេះគឺទៅនៅខាងជើងអង្គតែនទូទូឆ្ងាយប្រហែលជា2-3 គីឡូពីអង្គតែនទូទូទៀតអញ្ចឹងក៏មកមានការផ្ញើច្រឡំបានន័យថាហ្នឹងជាអតីតណាអតីតកាលគឺក្រោយឆ្នាំ75ទីហ្នឹងក៏គេយកធ្វើជាស្នងការដ្ឋាននគរបាលក្រុងភ្នំពេញ កាលនោះលោកពេលលោកមកដល់នឹងតើអ្នកណាជាប្រធាននៃមន្ទីរដែលលោកអះអាងវិញថាគុកដែលយកទីតាំងអតីតពេជីធ្វើជាគុកនោះតើអ្នកណាជាប្រធាននៃគុកនោះទីតាំងពេជីដែលខ្ញុំមកនៅដំបូងនោះខ្ញុំក៏មិនទាន់បានដឹងច្បាស់ដែរប៉ុន្តែ ទីតាំងនឹងខ្ញុំអត់ដឹងថាមន្ទីរ 63 ទេប៉ុន្តែពីមុនគឺជារបស់កងពល 703ដែលមានតំណាត់ជាប្រធានហើយហូននឹងវិរៈសនាធំនឹងជាអនុហើយនឹងហុយជាអនុជាសមាជិកក្នុងគុកពេជីនឹង
Lúc mà thua ca nơi cục đại dục phải gì thua chi cục ca nó. Ở dạp biệp hai bà màn đấy bàn phá lạc bì tì tăng bì tì nút mộc cả là anh bà chạm bọn đại dương sủa chi tu tư hay tha xả rạc một tí thua xa lành rồi có bì đám rồi có dương bà biệp bì môn đấy hay tha một tí xa nó sọc xo một phây mối mà chạm bình luôn phân bình nộp. Khiom chăm mình sẽ bắt khi khiom ra hai khi mà khai rồi bị khai và nơi không bị gì nữa rồi hai bàn kịp làm mỏ nơi cuộc tụt lại bình cá bị lục một đòn thua cá mà khai rồi gặp từ bị khai một bên là thì tăng cục bị à tay tạ bởi gì nơi khăn tập bông nơi khăn tập bông xa thông thông ấy một tù xa lãnh ta lúc đại school chân chập chào chứ một đụng đại rửa tí cả nọ đại school đại rửa tí cả nơi bởi gì đúng cứ khi mình bàn school thì lúc chấp school chúng một đối những nơi về nà cả đại khi nhóm school chúng một đối ní cứ nơi đó là hốt đó kỳ đó ta nạp chánh bằng đăng thà đối những kỳ lăng và thiên tì so mà phải mùi. Lúc đăng tế tha cả đọ chung mô ân lồn hào nạt nóng chanh bì bà thiên bình tí so mà phây mùi nóng cả nó bình tí so mà phây mùi nơ tây tạ bê dì kháng thọ bông xa thông thầm mây bà chạp bón rưu mùi có bàn phá tí tăng mà nơ tù xa lây bà chạp bón đại kì xoá tù tớ kháng thọ thả rạ bình tí cục tù xa lây nụ hỏi khi sum dục sum nuôm đón tiết đáp an toàn cho bà mấy mấy lúc này tha miền cà phê đô bật hiền rồi xa cà phê đô độ dọc một nạt chành tứ vì bật hiền hơi đại và thiên thâm mây một chùm nôn nát cứ một đùi thầm nô xua tha ca phá đô ni ca nô ti tăng cục nơi cả lãnh phê dí đại lúc này dê tha kia cả lãnh phê dí nơi kháng thấp bông xa thùm thâm mây rứ có ca phá đô nóng ti tăng cục nóng ban một phá một nơi cả lãnh phá chạy bòn đại kia hai con chỉ tu tới tha xả rạ một tí cục tu xa lãnh rụi hời khi phát đồ tàn nát khi nơi cả lãnh phê gì nó mình miền nơi cả lãnh cục tu xa lãnh phát bọn thì chẳng bàn thật cái đây tha ca bị lúc châu mà thua ca đâm bồn nở phê gì nó cứ miền nát tiếp vào thiên đi còn tại mùi để dạ khởi mốc có miền cao phạm đồ vật thiên đòi nọ đọ nạt chánh đã đụng chia vật thiên hai vật tòm mốc tự miền cá rư ti tăng vì cả lại cục nóng vì cả lại phê dí mốc cả lại giả đạo một tí cục tù xa lại phải chạy bẩn chẳng mến tí bạn chẳng mến nông niêm lục đại kệ chùa hồ nó mà thôi cá lục ban này gì tha kệ ao lục mộc thôi căn cặp khang bình chi cục cường nẹt tổ sầm nô ti muối cao
ពីលោកមកដល់ដំបូងនៃកន្លែងធ្វើការរបស់លោកនៅពេស៊ីនោះទីនោះជាពាក្យឬក៏ជាឈ្មោះចំនួននោះគេប្រើគេកំណត់ថាឈ្មោះកន្លែងដែលលោកធ្វើនឹងហៅយ៉ាងម៉េចទី1បញ្ហាទី2តើការងាររបស់លោកដែលគេបកគលឲ្យលោកនឹងលោកមានមុខងារធ្វើអីកាលពីមកដល់ភ្លាមជាឈ្មោះកាលនៅពេលនេះគឺខ្ញុំដឹងថាជាគុករបស់កងពល703ហើយការងារដែលគេឲ្យខ្ញុំមកដល់គេឲ្យខ្ញុំទទួលធ្វើបញ្ជីអ្នកទោសចំនួនដែលចូលមានប្រមាណក្នុងមួយថ្ងៃមួយថ្ងៃលោកមានដែលឬគេនិយាយថាមានគុកដំភេងទេលោកដែលលើពាក្យនេះទេកាលនោះកាលនោះខ្ញុំអត់បានជាចាប់អារម្មណ៍ថាគុកដំភេងអីទេពីព្រោះខ្ញុំនៅកន្លែងទីហ្នឹងគេថានៅតែកន្លែងមួយកន្លែងសម្រាប់ធ្វើបញ្ជីលោកនិយាយរៀបរាប់ប្រាប់ដល់អង្គសមនាការអំពីកិច្ចការរបស់លោកដែលលោកប្រតិបត្តិការនៅក្នុងការធ្វើបញ្ជីអ្នកទោសចូលនៅក្នុងអំឡុងពេលនៃចាប់ពីពេលដែលលោកចូលមកធ្វើការនៅគុកដែលលោកនិយាយមិញគឺគុកនៃកងពល703រហូតដល់ពេលផ្លាស់ទីតាំងនោះមកទទួលថ្លែងបានន័យថាទួលថ្លែងគឺមិនឲ្យតន់ឲ្យនិយាយទេគឺនិយាយនៅក្នុងអំឡុងពេលដែលលោកប្រតិបត្តិការនោះតើលោកធ្វើការងារបញ្ជីស្នាមបញ្ជីលើអ្នកទោសនោះយ៉ាងដូចម្តេចខ្លះកាលដែលគេឲ្យខ្ញុំធ្វើបញ្ជីនៅក្នុងគុកកង703កន្លែងពេលនេះគឺទួលនីតិរបស់ខ្ញុំគឺពីអ្នកទោសចូលមកគឺខ្ញុំត្រូវកត់ឈ្មោះប្រវត្តិរូបសង្ខេបគឺកត់តែឈ្មោះអាយុនីតិនិងឈ្មោះពុកម្ដាយរួមទាំងភូមិឃុំតែប៉ុណ្ណឹងទេហើយរាយការណ៍ជាប្រចាំថ្ងៃយកទៅឲ្យខាងមន្ទីររបស់មកដែលខាងកងពលគឺមានម៉េងជាអ្នកកាន់កាប់គឺខ្ញុំរាយការណ៍ជាប្រចាំថ្ងៃកាលពីចាប់មនុស្សយកមកដាក់ឃុំឃាំងនៅគុកកងពល703កាលដែលលោកទៅមកធ្វើនោះមានថតរូបដែរឬទេកាលនោះគឺអត់ទាន់មានខ្ញុំមិនបានចាំច្បាស់ទេពីរឿងថតរូបប៉ុន្តែកាលហ្នឹងគឺខ្ញុំគាត់ទៅធ្វើប្រវត្តិរូបខាយអត់មានជាងថតទេគេយកអ្នកទូដាក់ចូលទៅប៉ុន្តែខ្ញុំសូមបញ្ជាក់កាលនៅគុក703អ្នកទូចូលតិចណាស់ដូច្នេះការធ្វើបញ្ជីនេះគឺអត់មានថតរូបទេកាលហ្នឹងអ្នកដែលមនុស្សដែលគេចាប់យកមកដាក់គុកនៅគុកនៃកងពល703កាលនោះដែលលោកក្តាប់ថាមានចំនួនតិចក្នុងអំឡុងពេលដែលលោកធ្វើការនៅទីនោះតើលោកទទួលធ្វើបញ្ជីបញ្ចូលមនុស្សដែលចាប់ខ្លួនទៅក្នុងគុកនឹងបានប្រហែលចំនួនប្រមាណអ្នកដែរកាលដែលខ្ញុំធ្វើបញ្ជីនៅកន្លែងកងពល703ហ្នឹងគឺបញ្ជីអ្នកទោសគឺមានស្រាប់រួចហើយដូច្នេះការដែលខ្ញុំធ្វើបន្ថែមហ្នឹងប្រហែល
តិចតួចទេកាលហ្នឹងអ្នកទោះដែលចូលមកក្នុងកងពលហ្នឹងប៉ុន្តែសរុបចំនួនគឺខ្ញុំស្ប៉ាន់ត្រូវទេប៉ុន្តែតិចតួចទេតិចតួចហ្នឹងសំដៅលើអ្នកទោះដែលលោកធ្វើបញ្ជីដែលគេឲ្យបង្កប់ឲ្យលោកមកពេញភារកិច្ចធ្វើបញ្ជីចំណែកឯអ្នកទោះដែលជាប់ឃុំឃាំងរួចហើយហ្នឹងបោកជាមួយនឹងអ្នកទោះដែលចាប់មកថ្មីហើយបញ្ចូលទៅឃុំឃាំងដែលធ្វើឡើងធ្វើលោកដែលត្រូវគេបានចាត់ធ្វើបញ្ជីសរុបទាំងអស់ប្រហែលប
ចំនួនអ្នកទោសដែលគេចាប់រួចមកហើយមិនថែមចំនួនអ្នកខ្ញុំក៏បន្ថែមគឺខ្ញុំស្មានវាមិនច្បាស់គឺប្រហែលជា 7 លោកដឹងទេថាមនុស្សទាំងអស់នេះគេចាប់យកពីណាមកកងពលប្រើ៣នឹងចាប់មនុស្សនឹងពីណាមកយកមកដាក់គុកនៅទីនោះជាង100នាក់ហ្នឹងខ្ញុំគឺមិនបានដឹងទេគឺព្រោះការចាប់ពីក្រៅមកគឺខ្ញុំអត់បានដឹងទេមនុស្សជាង 100នាក់ដែលថាដាក់គុកនៅគុកនៃមន្ទីរកងពលនៃអំពើ
ដែលបានចាប់ខ្លួនអ្នកទោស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 ដែលបានចាប់ខ្លួនអ
Nong long pay they look mọc thua ca nư lạnh chấm đạch pay si đầm bông nứng ta lục ban đa tư đo cục mùi tiết nơi con phô vật bấy đa miên thị tăng nư mình tì pết cuột nơi ta khám áo đa rử tí ca lê khá nhóm mục nư khám cục phần bấy cần lại pay đi ní cứ khi mình đã từ cần lại cục tạc máu thế bị pru cần lại cục tạc máu kiểm biên nẹt cần mình chi khả nó bởi đại lại ai lâu ní dừng châu một đò cạch cà đài lục một thuộc cà nghĩa hiện nay căn bệnh chi nếu mình ti sân tị ba là cái mình ti sân sóc so mà phây muối mà chạm mình đồ phun pin để thì tăng phải cho ban dương động lực đồng tiết tha chia thì tăng này phải cho ban được score chủ tu tới tha chia sở rạ mình ti này cục tu sài phải cho ban này pin mặc đo thì ni ta lục miền cái chặt ở lục thưa ca nghi ở với hay được không càng nghe bà lộ nữa ta lộ miền phía được cạnh vừa vậy khá cá là cục trong bờ bay phá mà nó tù xe lãnh cứ nhưng một đo tù xe lãnh cứ cái ai thưa mình chi là đài là cứ thưa mình chi nẹ tu đã chỗ hai nhìn chanh hai phải đại cách tiết cứ cắt và bọt cho rũ nhận tốt đã khả nông cả đá muối để miền ai cái xa nâng chùm rạp bắt được thọt hai nâng rì ca chi bạch chám nơi chùm nuôn nhận tốt trên những chỗ bạch chám tháng ái chung được kháng mình ti kháng mà phây mùi cỏ để miền mến chỉ nhận từ bên chi nơi kháng mà phê mùi cò. Ông gặp hiệp bọn lúc nâng cái hai ông gặp hiệp ở bây đấy hay miền kia bà mà nè nè nó chia bà thiền ông gặp phiệp ở bậc nhóm cứ cái hai ta ông gặp phiệp so mà phải mùi khó cứ phần này khang dễ khai cứ phần này khang cà phê để miền hồ chia và thiền hồ chia nụ và thiền từ tôi mình túc chia và thiền tôi không thể rùm phần này kháng cả nghề con cả bì. Vẫn tới trong bộ lúc này, phần này kháng ai cả xa này, ta miền khả nghề bảo mạng này, hay là nó chưa bật thiến. Cơm này thưa bình chí, nếu khả nông cả bì, cứ ăn miền tới cứ miền đạch nhóm, mình là ai cứ tế để thưa bình chí. Vì tôi, bình chí này tôi nên kỳ quan là cặp sẵn khai chúng luôn là bản năng, chân những châu là bản năng thì để cho chúng mình làm lại anh thì cho phần này khang thọ rụp còn nơi khang nà phần này chỉ mới lục đá đấy co phần này đặt trở lại xây bị lục ภายในคางทารุคือกินในคางภายในมันตีหรือบอซ้อมมาเป็นมวยก่อกรรมการกับดาบบะเมงได้กี่เนื้อทุ่มจีนเอาส
Young ដែលលឺពាក្យ21កម21ខទៅមកពេលនេះតែចាញ់21កម21ខកាលពីធ្វើសម្ណការយូរមកហើយនេះបានស្ដាប់ពាក្យនេះតែនៅក្នុងម៉ោង13កម13ខនៅអមលៀងទេហើយក្រោយមកទៀតគឺមន្ទីរស21នេះមាន2មន្ទីរស21មួយមជ្ឈមណ្ឌលភ្នំពេញហើយនិង មួយគេហៅថាមន្ទីរស21ឬក៏គេហៅថាមជ្ឈមណ្ឌលអប់រំកែប្រែព្រៃសរកែប្រែសាជាថ្មីព្រៃសរឬក៏ស21ឥឡូវហ្នឹងមាន21កមាន21ខ21កហ្នឹងអ្នកណាជាអ្នកធ្វើប្រធានគ្រប់គ្រងមន្ទីរ21កហើយមានមុខងារធ្វើអី ប្រធានមន្ទីរ21កខ្ញុំសូមបញ្ជាក់គឺមានដូចនឹងដែលជាប្រធានរួមគឺទទួលមើលការខុសត្រូវលើមន្ទីរ21កទាំងអស់ប៉ុន្តែខ្ញុំសូមបញ្ជាក់បន្ថែមដើម្បីឲ្យងាយស្ដាប់21កគឺជាអង្គភាពសួយចម្លើយហើយ21កគឺជាអង្គភាពខាងកងការពារ ហើយស21ខគឺអង្គភាពផ្នែកស្រែដល់ក្រោយមកគេហៅមន្ទីរ24អញ្ចឹងនិយាយពីរចនាសម្ព័ន្ធបើយើងគិតថាសម្ព័ន្ធវិញគឺមន្ទីរស21ហ្នឹងគឺជាមន្ទីរយើងហៅថាមន្ទីរសន្តិសុខស21ឬក៏គុកស21ហ្នឹងគឺជាមន្ទីររួម ហើយក្រោយនៅក្នុងមន្ទីរនេះគេចែកចេញជា3អង្គភាពធំធំមន្ទីរសន្តិសុខស21កគឺផ្នែកខាងអង្គភាពសួរចម្លើយហើយខផ្នែកខាងការពារហើយខគឺមន្ទីរអប់រំកែប្រែថាជាថ្មីនៅព្រៃសអញ្ចឹងមែនទេរចនាសម្ព័ន្ធឲ្យលោកនិយាយកខកនេះ បាទពិតជាអញ្ចឹងមែនឥឡូវនឹងនិយាយពីរចនាសម្ព័ន្ធឲ្យបានច្បាស់លាស់តែម្ដងពីព្រោះវាមានលេខសញ្ញាថ្មីនៃពាក្យកខថែមពាក្យកទៀតអត់ឃើញកទេមានមន្ទីរ21កទេដល់ដល់21កហើយ ឬក៏ 24 តើមានមន្ទីរ 21 កដែរទេនេះគឺខ្ញុំអត់ដែលលីសូថា 21 កទេប៉ុន្តែបើតាមខ្ញុំដឹងគឺតែមានក ខ និង ខ លោកនិយាយថា 21កហ្នឹងគឺជាអង្គភាពសួរចម្លើយឬក៏ផ្នែកសួរចម្លើយតើវាមានផ្នែកណាផ្សេងទៀតដែរនៅក្នុងអង្គភាពស21កគឺក្នុងផ្នែកស21កហ្នឹងគឺមានតែកងសួរចម្លើយ ហើយដូចជាផ្នែកខាងសេដ្ឋកិច្ចក៏នៅខាងស21កផ្នែកខាងថតក៏នៅស21កខាងវាអង់គ្លេសក៏នៅខាងស21កសរុបគឺស21កមានប្រមាណផ្នែកហ្នឹងចុះ21ខអង្គភាព21ខមានអង្គភាពណាចំណុះនៅក្នុងអង្គភាព 21 ស21ខខ្លះ
ក្រុមដំបាយគឺក្រុមដំបាយឲ្យអ្នកទោស កងពិសេសឬកងអនុសេនាធំនៅចំណោះអង្គភាពណាមួយក្នុងចំណោមអង្គភាពទាំង3នេះលោកដែលលើនេះពាក្យកងពិសេសឬក៏កងអនុសេនាធំកងអនុសេនាធំគឺនៅក្នុងចំណោះរបស់កងការពារទាំងអស់ចំណែកកងពិសេសការលើកដំបូងគឺនៅក្នុង កងរបស់កងពលរបស់7គឺកងពិសេសទី12នោះមករហូតមកចូលនៅក្នុងស23ក៏នៅក្នុងកងពិសេសហ្នឹងនិយាយនៅកងពិសេសហ្នឹងដដែលបានគេហៅកងពិសេសជាប់រហូតមកប៉ុនយើងចង់ដឹងកងពិសេសហ្នឹងកងពិសេសដែលយកពីកងពលរបស់7មកហ្នឹងយកមកបញ្ចូលនៅក្នុងកងអង្គភាពណានៃស23 ខពលលោកមិញនិយាយតែកងការពារទេប៉ិនពេលនៅកងពិសេសដែលលោកបាននិយាយមិញទទួលស្គាល់ថាមួយកងពិសេសដែលយកពីកងពលរបស់7មកយកមកចូលនៅក្នុងស23ប៉ុន្តែនៅក្នុងមិញគឺលោកនិយាយជារចនាសម្ព័ន្ធកងការពារទេអញ្ចឹងសំណួរសួរថាកងពិសេសហ្នឹងនៅក្នុងរចនាសម្ព័ន្ធនៃអង្គភាពណាមួយក្នុងអង្គភាពទាំង3នេះ ខ្ញុំសូមបញ្ជាក់ថាកងពិសេសកាលនៅគុកពេលីរចនាសម្ព័ន្ធរបស់កងពិសេសនៅក្រោមការក្របក្របរបស់តំណាប់ផ្ទាល់គឺរបស់កងពលប្រធានកងពលតែទៅមកដល់នៅក្នុងគុកទូស្លែងកងពិសេសគឺនៅក្រោមការក្របក្របរបស់ដែលកងការពារដែលមានជំហរជាប្រធាន ចុះផ្នែកខាងយានយន្តខាងគ្រប់គ្រងយានយន្តអ្នកបើកបរអីចឹងហើយនៅខាងណាផ្នែកខាងយានយន្តអ្នកបើកបរគឺនៅក្នុងកងពិសេសខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចផ្នែកកងពិសេសហ្នឹងគឺ ពីដើមមកគឺនៅក្នុងកងពលរបស់7គឺជាសិទ្ធិនេសាទរបស់កងពលហើយក្រោយមកបានមកដល់ទួលស្លែងគឺគេហៅកងពិសេសជាប់រហូតមកគឺមាននៅក្រោមការរបស់កងការពារហូរក្រាប់ក្រាប់វិញ មាននៅកងណាទៀតដែរចុះពេទ្យពួកក្រុមពេទ្យនៅខាងណា ក្រុមពេទ្យក៏នៅក្រោមការក្របក្របរបស់មន្ទីរស-21ក៏ដែរគឺខាងសួរចម្លើយប៉ុន្តែដល់រហូតគេចាប់ពេទ្យអស់ទៅពេទ្យដែលចូលថ្មីនឹងបានខាងកងការពារក្របវិញ ចុះខាងអ្នកដាំស្លសម្រាប់ កម្មាភិបាលបុគ្គលិកស-21ថិតនៅចំណុះខាងអង្គភាពណាមួយ21ក-21ខឬក៏21ខអ្នកដាំបាយឲ្យកម្មាភិបាលតាមគឺនៅចំណុះរបស់ស-21ខគឺកងការពារ អ្នកដាំបាយសិក្ខាហើយសេដ្ឋកិច្ចហ្នឹងគឺដាំបាយឲ្យកម្មបាលយុទ្ធជនហងនិងដាំបាយឲ្យអ្នកទូផងកន្លែងរោងបាយហ្នឹងរួមគ្នាឬក៏រោងបាយដែលឡែកពីគ្នាកន្លែងរោងបាយគឺនៅរួមគ្នាទាំង21ក-21ខ ទាំងផ្នែកសួរចម្លើយនិយាយខ្លីផ្នែកសួរចម្លើយផ្នែកការពារគឺនៅរួមគ្នា
តែមួយទេយើងចង់ដឹងថាមិញលោកបានបែងចែកឲ្យនៅក្នុងកងការពារហ្នឹងនៅក្នុង21ខហ្នឹងមានទាំងក្រុមដាំបាយឲ្យអ្នកទោសហើយទួទៀតថាផ្នែកខាងសេដ្ឋកិច្ចដែលទទួលបន្ទុកខាងដាំស្លផ្គត់ផ្គង់ដល់កម្មាភិបាលបុគ្គលិកមន្ទីរស-21ហ្នឹងក៏នៅក្នុង21ខដែរអញ្ចឹងយើងសួរថាតើក្រុមដាំបាយឲ្យអ្នកទោសនិងក្រុមសេដ្ឋកិច្ចដែលដាំស្លផ្គត់ផ្គង់ដល់កម្មាភិបាលបុគ្គលិកមន្ទីរស-21ហ្នឹងវាមានទីតាំងជាមួយគ្នាហើយក្រុមមនុស្សដែលធ្វើការដាំស្លហ្នឹងជាមួយគ្នាឬក៏ធ្វើដៃឡែកពីគ្នាការនេះគឺខ្ញុំចាំមិនច្បាស់ពីព្រោះខ្ញុំអត់ដែលបានទៅកន្លែងដាំបាយគឺខ្ញុំបញ្ជាក់ថាគឺខ្ញុំអត់បានដឹងច្បាស់ទេចុះ21ខលោកដឹងច្បាស់ទេរចនាសម្ព័ន្ធយ៉ាងម៉េចទៅ21ខហើយនរណាជាប្រធាននៅទីនោះចំពោះ21ខរចនាសម្ព័ន្ធគឺខ្ញុំអត់បានដឹងទេប៉ុន្តែខ្ញុំដឹងប្រធាននៅទីនោះគឺនុនហុយជាប្រធាននៅទីនោះយឡែកនិយាយពីរឿងការងាររបស់លោកវិញរូបលោកផ្ទាល់ដែលលោកធ្វើការជាអ្នកធ្វើបញ្ជីបញ្ចូលនិងបញ្ចេញអ្នកទោសនៅក្នុងមន្ទីរសន្តិសុខស-21សំណួរដំបូងឡើយសួរថាការងាររបស់លោកកាយឡៃឬទីកន្លែងធ្វើការរបស់លោកនឹងនៅកន្លែងណានៃមន្ទីរស-21ការិយាល័យនៅកន្លែងផ្នែកកងការពារគឺកន្លែងហោនឹងគឺនៅខាងក្នុងនឹងហើយហោគេឲ្យខ្ញុំមកធ្វើបញ្ជីនៅខាងក្នុងជាមួយគេកន្លែងហ្នឹងនេះគឺនៅក្នុងគុកមន្ត្រីតុលាការដាក់បញ្ចាំងនៅម៉ាស៊ីនស្លាយដើម្បីឲ្យមានរូបភាពនៅកញ្ចក់អេក្រង់ទូរទស្សន៍នៅឯកសារដែលមានលេខ EON 00189137ដាក់នៅស្លាយស្លាយអត់មានដាក់នៅក្នុងនេះទេដាក់នៅនោះម៉ាស៊ីនស្លាយនោះដើម្បីឲ្យបានឡើងលឿនតិចមកហើយមានភ្លើងបថយភ្លើងតិចទៅភ្លឺមែនអាធំមករួមតិចទៅមើលអត់ច្បាស់បានរូបភាពនេះមើលរូបភាពនេះគឺខាងលើខាងលិចមិនខាងជើងទេខាងលើខាងលិចខាងស្ដាំដៃខាងកើតខាងដៃខាងជើងហើយខាងក្រោមនឹងខាងកើតឆ្វេងដៃខាងត្បូងនេះជារូបភាពហើយមានរូបភាពអាគីយើងថតពីលើមានអាគីដាក់ជាអសរឡាតាំង
Sầm quan lấy miền à kia chấm nôn pram à kia nơi châu bị cao mỏ hàng kia hàng chuyên đáy cứ bằng ó cứ à kia á hay bắt đầu một tiết à kia từ từng tháng ngày đây nơi chấm hiên hàng thứ bốn à kia bì từ từng tháng ngày đấy nơi à kia nơi chấm hiên hàng chướng à kia xế hay nơi hàng sa nam đáy à kia đề hay nơi trong vị mục đại miền riêng so tề ní cái đạ kia ở mà vì sao bà răng dân hay thả ở hay tớ cai giờ lấy được bao lâu lấy được lục vừa ca nắng nơi trong nội nam mũi nơi nông à kia tiếng prám nơi cục tù sài nỉ คือในขางมุกจอบระบองหมอดวีขางการอาเกียเออหมอมุกแต่ตุลาการไปกอดหรือก็ไอประดับกอดจึงอลกลายการยาไล่นี่กินเลยปลอดนี่หมอการหมอนี่หมอนหมอทำนี่บ้านเนี่ยเอาคุณแล้วมันใจละกัดโดไอจุซาจันทร์ปีมันสั่นสลายลูกสุธีสมลูกนี่ยีเรียบรอบจุนดาองสัมนาการถึงมูลบานดังปีหรือเบียบระบบเกียรตูตือในกาโจมันจีโจลนังกาโจมันจีจังในเธอบัญชีจังในมันตีซอมาภัยมวยตาเตอประพฤติอย่างโดยมันได้ลูกกมาฉลายจำสดับมันอยู่บอลแล้วบ่ลูกเมจิวีกาเปียขดายสันเตอร์ก่อนลูกเมจิวีได้นำนางดำดำในกระมุ่ยลูกเมียนปัญหาไอ้เจอลูกเอาลังเวกเนอร์ I apologize for interrupting you. I just would like to record to ensure that answering your previous question, the witness took a bend and actually indicated building E.And if it's not on the record, then that will not be known. Thank you. Ban tha kia ơ nung te chang som oi kot tra khnong kamnat tra phong tien ba. Chang ke phnai khang patejarak som kot tra phong kia ơ ba kia ơ pantae phnai khang kaot phnai khang muk kia ơ nung ba doy thngai chang ke samdau phnai khang muk chap pi kadal mok khang muk ni chi kayalai ba kot.บอกฮัลโหลสุธีกฎถูกกาแต่ลูกอายในเยรีรอบอปีปรดบัตรกาบอกลูกในขนมกาและทัวร์บัญชีตู้เตอร์บานได้หรือตีระเบียบและคือทัวร์ยังไม่ขนมกาและทัวร์บัญชีแต่ตัวเนี่ยโจโจลให้นึงและทัวร์บัญชีบัญชีเนี่ยโตปีมันตีสันติบาลซอมาเพย์มุ้ยมาฉะมันโดนพรมเพย์นี่นึกปีลได้เนี่ยตัวกินน้ำโจมาคืออังกฤษกองพิเศษคือกินน้ำโจมาอังกฤษกองพิเศษนั้นกินน้ำโจปีกลายม้าคือกินโจจะตามขังมุกขังการนั้นตามขังคืนนั้นโจหมดดอกกระไรนั้นคือกินเอาอย่างคุยหายขยมบานกัดชมูกัดชมูนั้นคือกิโยมเนี่ยมาดองดาวมันเนี่ยมองเนี่ยดองจุกมกัดชมูชมูนี่คือกัดอัดเวงเต้คือก่อนกัดชมูตัวนิตีให้หนึ่งชมูปุ่มน้ายให้หนึ่งคุ้มคุ้มแต่วันนั้นคือหายหายอันนั้นหายไปวอดลูกสังขัยกัดชมูรู้ใช้คือปัญไตคุ้มส่งเหมือนเจ้ากระทานปีเลยเนี่ยตัวโจมาวนั้นคือเนี่ยตัวอัดเมนบางมุกไอ้เต้คือจองมุกดักนอทั้งอ๋อนึกปีได้กัดชมูนั้นคืออดมีนบาดมุกได้ให้
ອັນມີສາຍຈໍານວນນາຄືໃນຈອບຕ້ອງອັນໄດ້ໃນປີແລະຂ້ອຍກອດຊມຮູ້ໃຫ້ຄືນັກໂຕຄືບັນຈູນໂຕກາຍຖອດໃນປີປຸຍປູກາຍຖອດນັ້ນຫັ້ນກາຍຂ້ອຍກອດຄືໃນຢູ່ຄືນີ້ຈອບຄືນັ້ນຂ້ອຍກອດຄັງໄກທ្វີຖອດໃຫ້ຕໍ່ປີຖອດຢູ່ໂຈລຂອງກະຕຸກຖອດນັ້ນໂຕໃນປີຖອດນັ້ນຄືគេບາກຫມຸກນັກໂຕໃຫ້ ហើយដល់ពេលថតរួចហើយទើបគេចងមុខអ្នកទោះវិញរួចហើយកងការពារយកអ្នកទោះដែលថតរួចហើយនឹងយកបញ្ចូលទៅតាមអាគារទាំងអស់ហើយនៅពេលបញ្ចូលអាគារហើយគឺខ្ញុំបានកាត់ ប្រវត្តិរូបហើយកត់ឈ្មោះហើយគឺខ្ញុំត្រូវទៅស្រង់តើឈ្មោះណានៅបន្ទប់លេខប្រមាណលេខតូចប្រមាណលេខធំប្រមាណនៅអាគារណាដើម្បីស្រង់ចូលក្នុងបញ្ជីដើម្បីដាក់ឲ្យដឹងថាអ្នកទោះនេះនៅបន្ទប់តូចប្រមាណបន្ទប់ធំប្រមាណនិងអាគារណាដើម្បីងាយស្រួលដល់ កងសួរចម្លើយយកឈ្មោះអ្នកទោះយកទៅសួរចម្លើយអានឹងនិយាយអំពីរបៀបចូលហើយបើនិយាយពីរបៀបចេញវិញគឺនៅពេលដែលមានចំណាចាពីដឹកគឺដឹកគេយកបញ្ជីហ្នឹងយកមកប្រគល់ឲ្យហោហើយហោគឺបាន បញ្ជូនជីនឹងយកមកឲ្យខ្ញុំស្រង់ដាក់លេខបន្ទប់ទៅអាគារដើម្បីឲ្យងាយស្រួលដល់កងការពារយកចេញហើយនៅពេលដែលយកចេញទៀតគឺអ្នកទោះត្រូវយកមកនៅទល់ខាងមុខខាងទ្វារដើម្បី កុំឲ្យច្រឡំពីព្រោះហោថាបើសិនជាខ្ញុំធ្វើការច្រឡំអ្នកទោះគឺយើងជាខ្មាំងយើងបំបត្តិផុសតាងដូច្នេះនៅពេលដែលមកដល់មកទ្វារនោះហើយគឺខ្ញុំបានសួរអ្នកទោះម្សាទៀតដើម្បីឲ្យត្រូវតាមនីតិទៅតាមឈ្មោះពិតប្រាកដនៅពេលដែលខ្ញុំសួរចប់ហើយគឺខ្ញុំបានយកបញ្ជីនោះប្រគល់ឲ្យទៅវិញដើម្បី ហូគេចាត់តាំងកម្លាំងគេយកចេញចឹងបានក្តីថាការធ្វើបញ្ជីដំបូងនៃការបញ្ជូនអ្នកទោះចូលទៅក្នុងអាគារឃុំឃ្លាំងនីមួយៗ គឺឆ្លងកាត់ពីកងពិសេសដែលគេបញ្ជូនពីខាងក្រៅចូលមកដល់គឺមកដល់លោកការងាររបស់លោកធ្វើការដកស្រង់នៅប្រវត្តិរូបសង្ខេបរបស់អ្នកទោះជាមុនសិនមុននឹងបញ្ជូនទៅថតរូបនេះជាតាមចម្លើយរបស់លោកដែលយើងបញ្ជាក់ឡើងវិញជាការត្រឹមត្រូវដែរទេពិតជាការត្រឹមត្រូវ ចុះពេលណាទើបប្រវត្តិរូបអ្នកទោះត្រូវបានបិទរូបថតការបិទរូបថតរបស់ប្រវត្តិរូបអ្នកទោះគឺធ្វើជាម្ដងៗពីព្រោះខ្ញុំម្នាក់ឯងមិនអាចធ្វើឲ្យបានលឿនទេគឺគេឲ្យរូបថតប្រមាណមានពេលបិទបដាទៅ ក៏អត់ពេលទីទុកសិនចាំទទួលអ្នកទូបន្តហើយនឹងប្រចាំការដើម្បីកងសួរចម្លើយហើយដឹងឈ្មោះអ្នកទូនៅបន្ទប់ណាបន្ទប់ណាទី2មិញគឺលោកបានរៀបហើយថាក្រោយពីថតរូបរួចអ្នកទូត្រូវបញ្ជូនចូលទៅក្នុងអាគារឃុំឃាំងដោយមានអាគារឃុំឃាំងរួមហើយនឹងអាគារ
ហើយលោកបានអះអាងថាមានការបញ្ជាក់ថាជាថ្មីម្ដងទៀតដើម្បីឲ្យច្បាស់លាស់ថាមនុស្សណានៅក្នុងបន្ទប់ឃុំឃាំងរួមហើយមនុស្សណានៅក្នុងបន្ទប់ឃុំឃាំងតូចជាក់លាក់ដើម្បីងាយក្នុងការគ្រប់គ្រងអញ្ចឹងមែនទេ ក្នុង ការ ជួញ អ្នក ទោស ទៅ ចូល ឃុំ ឃាំង គឺ បើ សិន ជា ខាង បន្ទប់ តូច គឺ នៅ ទំនេរ គឺ គេ បញ្ជូន ទៅ ក្នុង បន្ទប់ តូច ទាំង អស់ លើក លែង តែ បន្ទប់ ធំ លើក លែង តែ បន្ទប់ តូច នៅ ខាង ក្រោម នឹង ពេញ បាន គេ បញ្ជូន ទៅ ខាង លើ ប៉ុន្តែ យើង ធ្វើ ម៉េច យើង កំណត់ មុន លោក ជា អ្នក កំណត់ មុន ថា ឥឡូវ បន្ទប់តូចហ្នឹងវាមានទំនេរ20បន្ទប់ពីលេខ1ទៅលេខ20ឧទាហរណ៍ឬក៏ឧបមាថាអញ្ចឹងលោកអាចដាក់ស្រេចថាលោកកឬដែលមកហ្នឹងត្រូវដាក់បន្ទប់លេខ1លោកខដាក់បន្ទប់លេខ2ឬក៏លោកអត់កំណត់អញ្ចឹងទេលោកគ្រាន់តែធ្វើប្រវត្តិរូបហើយបន្ទាប់មកមានការបកគលផ្ទេរអ្នកទោះដែលចូលហ្នឹងឯងឲ្យទៅអ្នកកងការពារដើម្បីនាំទៅដាក់ឃុំឃាំងបន្ទាប់មកទើបលោកទៅធ្វើបញ្ជីបញ្ជាក់ម្ដងទៀត ថាបន្ទប់លេខប្រមាណនេះហ្នឹងគឺជាអ្នកទោសឈ្មោះនេះបន្ទប់លេខប៉ុណ្ណេះអ្នកទោសប៉ុណ្ណេះបានន័យថាលោកធ្វើពីរដងធ្វើបញ្ជីរួមហើយនឹងធ្វើបញ្ជីគ្រប់គ្រងអ្នកទោសផ្ទាល់នៅពេលដែលបញ្ជូនអ្នកទោសចូលទៅដល់ដាក់ឃុំឃាំងរួចនោះតើអញ្ចឹងមែនទេឬក៏លោកសម្រេចខ្លួនឯងថាមនុស្សនេះត្រូវឃុំនៅក្នុងបន្ទប់ឃុំឃាំងលេខប៉ុណ្ណេះមនុស្សនេះត្រូវបន្ទប់ឃុំឃាំងលេខប៉ុណ្ណេះ ការយកអ្នកទូទយកទៅដាក់ក្នុងបន្ទប់គឺអាស្រ័យទៅលើកងការពារគេជាអ្នកដាក់ទេគឺខ្ញុំអត់មានសម្រេចថាអ្នកនេះត្រូវដាក់កន្លែងនេះអ្នកនោះដាក់កន្លែងនេះទេពីព្រោះឲ្យតែបន្ទប់ទំនេរគឺកងការពារគេដាក់ចូលហើយហើយជាពិសេសមុនដំបូងគឺដាក់ចូលបន្ទប់តូចហើយខ្ញុំមិនបានសម្រេចថាឈ្មោះនេះត្រូវដាក់បន្ទប់នេះឈ្មោះនោះដាក់បន្ទប់នេះអានេះអាស្រ័យទៅលើម្ចាស់ការរបស់កងការពារទេ សំណួរករណីនេះលោកធ្វើយ៉ាងម៉េចទៀតបន្តនេះបញ្ជីរបស់លោកវត្តរូបហើយដែលលោកគ្រប់គ្រងថាអ្នកទោសណាដែលនៅក្នុងមន្ទីរនៅកន្លែងឃុំឃាំងណាឃុំឃាំងរួមឬក៏ឃុំឃាំងដែលលេខណាណាដែលលោកគ្រប់គ្រងសួរថាតើធ្វើការងារយ៉ាងម៉េចទៀតនៅពេលដែលអ្នកកងការពារយកអ្នកទោសទាំងអស់បន្ទាប់ពីថតរូបយកទៅដាក់អាកតាមបន្ទប់ឃុំឃាំងរួមឬក៏ឃុំឃាំងដែលលេខណាណាដែលលោកគ្រប់គ្រងសួរថាតើធ្វើការងារយ៉ាងម៉េចទៀតន
đại khiom tự do mình chỉ nhận tu và tự ta mà tu hái mình to bị cả khiom thư mình men lấy và tu lấy ai hái cứ khiom dục mọc khiom mọc lại vĩnh cứ khiom quay mình chỉ sao tham ấy làm bây giờ ca từ hàng mình ti su chậm lại và chăm thằng ấy như thằng sai xong chơi chơi bị to tiệt cho kim sông bình chè hầm pi bình hà ní cứ tha ca đi ca từ hàng lưới cứ ăn miên không mình chỉ đặt lịch tục tôi bị tục thông thế cứ đặt tại chỗ tôi nịt tí đừng khung khung tì tại bản năng thế cứ cứ ăn miên đi cá chung mua tuần thì nâng cái xuông đi chấm pua rừng lấy bắt tục tục thống cứ ăn miên đi cá từ lời đi anh ấy kì bắt tục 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 thống cứ nhom sầm rạp tại chân nam thôn anh thì không đang nhận tục than nữa à kia na nửa tục na nửa tục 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 thống thì man là bản năng đi nước nông ca bồng pin phía đất khách bao lâu នៅពេលដែលគេនាំចាប់មនុស្សបញ្ជូនមកគឺឲ្យឆ្លងកាត់លោកសំណួរសួរថាតើគ្រប់មនុស្សដែលបញ្ជូនចូលមកសុទ្ធតែត្រូវបានដកស្រង់ប្រវត្តិរូបថតរូបទាំងអស់ឬក៏មានករណីលើកលែងខ្លះដែលមិនបានធ្វើប្រវត្តិរូបសង្ខេបហើយគឺមិនបានថតរូបដែរទេតើមានករណីនេះដែរទេឬក៏ត្រូវតែ សត្វតែត្រអស់ត្រង់យកប្រវត្តិរូបទាំងអស់ហើយត្រូវតែថតរូបទាំងអស់
ចំពោះអ្នកទោសដែលចូលមកគឺມັນអាចមកចូលដល់ខ្ញុំទាំងអស់ទេពីព្រោះអ្នកទោសសំខាន់គឺគេដាក់ដោយឡែកដូច្នេះគេមិនយកមកចូលនៅកន្លែងខ្ញុំទេគឺគេយកទៅគុកកន្លែងគុកពិសេសគេតែម្ដងហើយក្រោយមកបានហោហ្នឹងគេយកឈ្មោះហ្នឹងឲ្យខ្ញុំវាយបញ្ចូលក្នុងបញ្ជី ចំពោះអ្នកទោសសំខាន់ហ្នឹងតើមានការថតរូបដែរឬទេហើយបើថតរូបថតយ៉ាងម៉េចទៅបើបញ្ជីលោកគឺហោជាអ្នកបញ្ជូនមកទេចុះថតរូបវិញតើមានការថតរូបដែរឬទេហើយបើថតថតយ៉ាងម៉េចចំពោះអ្នកទោសសំខាន់ការថតរូបគឺខ្ញុំក្តាប់អត់បានទេពីព្រោះមិនដឹងជាហោបញ្ជាទៅជាងថតរូបយ៉ាងម៉េច ពីព្រោះមនុស្សសំខាន់ខាងគណៈលើគេច្រើនដឹងទាំងអស់លោកដែលបានឃើញនៅកុមារឬក៏កូនក្មេងដែលត្រូវបានបញ្ជូនមកជាមួយនឹងឪពុកឬក៏ជាមួយម្ដាយរបស់វាចូលមកបន្ទីស 21 ដែលរូបណារឺទេឬក៏អត់ទេចំពោះកុមារដែលមកចូលក្នុងមន្ទីរគុកទួស្លែងហ្នឹងគឺមានគឺមកតាមឪពុកម្ដាយហើយចំពោះកុមារហ្នឹងគឺអត់មានធ្វើប្រវត្តិទូទេ ហើយមានបានថតរូបដែរឬទេឬក៏អត់ថតរូបទេអត់ទាំងប្រវត្តិរូបអត់ទាំងថតរូបឬយ៉ាងម៉េចចំពោះការធ្វើបញ្ជីគឺខ្ញុំអត់បានធ្វើទេតែចំពោះការថតរូបគឺនៅកន្លែងហ្នឹងគឺអត់មានទេអញ្ចឹងអត់ទាំងដកស្រង់នៅប្រវត្តិរូបសង្ខេបរបស់កុមារហើយក៏គ្មានរូប มันบ้านถอดรูปได้มันมันมันดำไรมีการถอดรูปดีจังแมนดีตามการกอดตรงกอดบอลลูกหัวลูกในเฉาะจิงโจลยังไอ้เย่กับบ้านนะเฉาะจิงโจลมาในท่ากรุบมนุษย์ในโจลพิจารณาลูกกระดับบ้านในปัญหานี้สมนุสุธาเต๋อกุมารได้ไปจูนมองเนื้อ สรุปปิงตั้งปีดำที่เดลุกทัวร์กาลาโฮดอปิลทั้งไงผมเปิลแม่กระไรชนะมเจ็ดสิบผมบุญนุตาเมียนสรุปปันสมานนั่นมันพายเย็นมันเจ๊ะเละที่พอเฮลที่ประมาณเนี้ยนะกุมาได้เติร์บันจูนมอกี่มวยหนึ่งกับปุ๊กมาได้บอกกี่นุมอตินุการบันจูนกุมาโมกินุ ដោយខ្ញុំនិយាយការពិតទៅគឺខ្ញុំមានមិនចាប់អារម្មណ៍ពីព្រោះព្រះកិច្ចគិតតែពីរឿងគាត់អ្នកដែលត្រូវការគាត់ដូច្នេះការសរុបចំនួនគឺខ្ញុំអត់បានគិតគូរហើយក៏បើខ្ញុំស្មានទេនិយាយក៏ចេះតែបានប៉ុន្តែវាយកជាការពិតមានមិនសូវបានដូច្នេះការនេះខ្ញុំពិបាកឆ្លើយ ច្រើនទេមើលទៅច្រើនទេយើងយល់បងយើងយល់បញ្ហានេះបញ្ហាយើងប្រហែលជាមិនបានជាក់លាក់ព្រោះលោកបាននិយាយហើយថាលោកមិនបានធ្វើបញ្ជីមិនបានធ្វើប្រវត្តិរូបមិនបានថតរូបទេប៉ុន្តែច្រើនតិចយើងចង់ដឹងថាវាអាចចូលរយអ្នកមកដល់ប្រហែលជារាប់រយអ្នកមករយឬក៏ពីររយអ្នកឬក៏បួនប្រាំអ្នកទេវាអាចមានលក្ខណៈអញ្ចឹងទេណាហើយជារយអ្នកអីចឹងទេឬក៏តិចតួចទេ ខ្ញុំស្មានប្រហែលចូលរយអ្នកហើយអរគុណចុះអំពីអ្នកទោសបរទេសវិញលោកដែលជួបទេដែលគេឃើញគេបញ្ជូនមកទេអ្នកទោសបរទេសដូចជាជនជាតិនៃពួកលោកប៉ាសាំបទេសណាពួកស្បែកសនៅ
ប្រព្រឹត្តទៅយ៉ាងម៉េចនៅក្នុងការចុះបញ្ជីអ្នកទោសចូលឬក៏ចេញនោះ ចំពោះអ្នកទោសប្រចាំប្រទេសគឺបើតាមខ្ញុំដឹងគឺមិនបានចូលចេញចូលទៅតាមកន្លែងខ្ញុំទេគឺគេយកទៅដាក់គុកពិសេសនឹងតែម្ដង សុំចេញតទៀតចុះសុំចេញនិយាយតទៀត ហើយចំពោះចំនួននឹងឈ្មោះគឺខគេប្រគល់ឲ្យខាងក្រោយមកវិញ ដើម្បីចុំជីចូលជាប្រចាំថ្ងៃ សរុបទៅមានប្រហែលប្រមាណអ្នកដែរពួកប្រចាំប្រទេសជាប់នៅទីនោះ ខ្ញុំស្មានមិនច្បាស់ប្រហែលជា 3 ឬ 4 នាក់ទេ លោកដែលបានទទួលចុះបញ្ជីចូលអ្នកទោសស្ត្រីដែលមានផ្ទៃពោះដែរឬទេ ចំពោះស្ត្រីដែលមានផ្ទៃពោះគឺខ្ញុំមិនសូវជាចាប់អារម្មណ៍ឬវាភ្លេចហើយគឺមិនដឹងជាមានឬក៏មិនមានខ្ញុំមិនច្បាស់ចុះលោកដែលជួបការទទួលមកដល់នៃឆ្លួយសឹកវៀតណាមឬក៏ជនស៊ីវិលវៀតណាម ដែលទីនៅក្នុងអំឡុងពេលនៃមានចំនួនប្រដាប់អាវុធរវាងកម្ពុជាវៀតណាមការដែលមានចំនួនប្រដាប់អាវុធជាមួយវៀតណាមគឺខ្ញុំបានទទួលអ្នកទោសទាំងផ្នែកទាហានទាំងផ្នែកស៊ីវិល ផ្នែក ឆ្លួយសឹកវៀតណាមទាហានវៀតណាមមកដល់ទីនោះប្រហែលជាប្រមាណអ្នកដែរហើយជនស៊ីវិលប្រហែលប្រមាណអ្នកដែរតាមលោកនៅចងចាំ ការដែលធ្វើបញ្ជីអ្នកទោសចំពោះវៀតណាមនេះគឺខ្ញុំដូចជាមិនបានជាចងចាំច្បាស់នឹងចំនួនប្រមាណអីប្រមាណ មិនដឹងជាទាហានមានប្រមាណមិនដឹងជាសិវិលមានប្រមាណខ្ញុំសូមបញ្ជាក់បន្តិចប៉ុន្តែកន្លែងនេះពីព្រោះការងារនោះខ្ញុំធ្វើយ៉ាងម៉េចឲ្យទៅតាន់ស្វាបការមានអត់គិតពីរឿងបញ្ហាអ្នកទោសណាអ្នកទោសណាទេពីព្រោះខ្ញុំធ្វើតែម្នាក់ឯងអរគុណឥឡូវនេះដល់ម៉ោង 3សូមអញ្ជើញចូលវិញដើម្បីបន្តនីតិវិធីសម្ដនការតទៅទៀតហើយមន្ត្រីតុលាការសរុបរួលផ្ដល់នៅកន្លែងសម្រាប់សំរុំសម្រាប់ដល់សាក់សីផងហើយឲ្យនាំគាត់មកកាន់សាលសម្ដនការវិញឲ្យបានមុនម៉ោង 3សូមអញ្ជើញតំណាងសាប្រញ្ញាមានការងារអីទៅ I apologize, Your Honor. Just a point of clarification. Maybe it was a translation problem, and I would suggest Your Honors may put a question for that clarification. When Mr. President asked the question, how many children were detained, and Mr. President said, was it 100 or thereabouts, I could not get whether the witness said 100 or hundreds of them. I would most respectfully submit that that could be clarified. រាប់រយដូច្នេះហើយគឺខ្ញុំស្នើសុំលោកប្រធានឲ្យសួរទៅសាកសួរបញ្ជាក់ទៅលើចំនួនកូនក្មេងដែលគេឃុំនៅទីនោះ សូមអញ្ជើញក្រោកចូល